បងចំបានបងញាតិញោមសាធុសពប្រុសប្រុសស្រីទាំងអស់បងព្រះមេត្តានិងមេត្តាចូលរួមជួយឧបត្ថម្ភដោយសក្ការគ្រោះបងតែនេះកត់បដោយ21ទៅតឹង8យើងនេះបានឡើងមកដល់ធ្នឹមដបូលខាងលើហើយញាតិញោមបងហើយដបូលខាងលើយើងនេះគឺមកការ៉េ15ដុល្លារញាតិញោមបងហើយយើងត្រូវការដែកញាតិញោមហើយត្រូវការដែកច្រើនណាញាតិញោមដែកថ្នាំងពៅដើម្បីឡើងធ្នឹមឡើងអីថែមទៀតណាញោមណាបងស៊ីម៉ង់ថ្មបងដែកមួយដើម30000រៀលញាតិញោមបងដែកថ្នាំងពៅបងហើយយើងត្រូវការច្រើនដើមណាញាតិញោមបង100ដើមបងហើយថ្មមួយឡាន20ថ្មមួយឡាន480,000រៀលញាតិញោមបងស៊ីម៉ង់ញាតិញោមបងស៊ីម៉ង់មួយតោន400,000រៀលបង មួយក្រុង20000រៀលណាញាតិញោមបងហ្នឹងហើយហើយត្រូវការខ្សាច់ញាតិញោមខ្សាច់មួយឡាន280,000រៀលញាតិញោមបងហើយត្រូវការឥដ្ឋញាតិញោមបងត្រូវការឥដ្ឋបន្ថែមទៀតញាតិញោមបងឥដ្ឋប្រហែលជា10000ដុំអីថែមទៀតញាតិញោមបងដើម្បីរៀបខណ្ឌតាមបន្ទប់នីមួយនីមួយមួយខាងលើញាតិញោមបងហើយជាងលើបងហ្នឹងហើយ សូមញាតិញោមជ្រាបអានគ្រោះញាតិញោមណាពហោជាងយើងខាងលើហ្នឹងគឺញាតិញោមឃើញរៀងខ្ពស់ញាតិ3ម៉ែត្រញាតិញោម3ម៉ែត្រទៅលើពហ្នឹងហើយអញ្ចឹងហោជាងហ្នឹងក្នុងមួយប្រឡោះមួយប្រឡោះហ្នឹងគឺហោជាងរៀបផ្ចិតតែម្ដងពសូមញាតិញោមជ្រាបអានគ្រោះណាញាតិញោមណាពអញ្ចឹងប្រហែលជា10000 15000ដុំឯទៀតពហ្នឹងហើយសូមញាតិញោមជ្រាបអានគ្រោះហើយសូមចូលរួមជួយឧបត្ថម្ភពជាប្រយោជន៍បុណ្យប្រយោជន៍កុសលទាំងអស់គ្នាញាតិញោមណាពហ្នឹងហើយដើម្បីបោកអីបន្ថែមទៀតញាតិញោមបើត្រូវការបោកអីថែមទៀតស៊ីម៉ង់ច្រើនណាញាតិញោមបើត្រូវការច្រើនតោនណាញាតិញោមបើហ្នឹងហើយសូមចំបានបើញាតិញោមចូលរួមជួយបើបំពេញបុណ្យពេញកុសលដោយសេចក្តីអនុគ្រោះញាតិញោមណាបើហ្នឹងហើយហើយវត្តរបស់យើងរៀងឆ្ងាយដាច់ស្រយាលញាតិញោមបើអរគុណណាស់សូមជាប្រយោជន៍បុណ្យប្រយោជន៍កុសលញាតិញោមរួចផុតចាកទុក្ខជាប្រយោជន៍នៃបញ្ញារួចផុតចាកទុក្ខទាំងអស់គ្នាផងណាញាតិញោមណាបើសាធុអរគុណអរគុណញាតិញោមបើ បងខ្ពស់ស្អាតណាស់ខ្ញុំអើយបងដាក់មកពេញចិត្តណាខ្ពស់នេះអត់ទៀបដូចសាលាអាត្មាទេខ្ពស់ស្អាតណាស់នៅជើងកកនោះកន្លះម៉ែត្រថែមទៀតណាយើងណា ទុកវា ត្រូវការធ្នឹមត្រូវការជើងកអីច្រើនណាស់ញាតិញោមអើយបងធ្នឹមច្រើនណាស់ខ្វាត់ខ្វែងទៅបង។